ឃើញមនុស្សនឹងរឹងមាំគឺគិតថាមនុស្សនឹងរឹងមាំណាមនុស្សអត់រឹងមាំទេចាមនុស្សខ្លះគាត់រឹងមាំតែមាត់ទេតែរឹងមាំតែមាត់ទេបងប្អូនជាក់ស្ដែងដល់ពេលគាត់ជួបបញ្ហាគាត់ចង់ស្លាប់ខ្លួនណាហើយខ្ញុំស្គាល់ច្រើនណាសុទ្ធតែមនុស្សខ្លាំងសុទ្ធតែមនុស្សមើលទៅដូចថាមិនគួរណាមនុស្សនឹងគិតចឹងតែមនុស្សនឹងគិតចឹងណាបងប្អូននឹងហេតុអីមនុស្សផ្ដល់សម្ពាធឲ្យខ្លួនឯងខ្លាំងពេកនៅក្នុងជីវិតមនុស្សបងប្អូនតែចាំថាបញ្ហាវាអត់ដែរចប់ទេមួយជីវិតហ្នឹងតាំងពីថ្ងៃយើងកើតរហូតដល់ថ្ងៃយើងស្លាប់វាអត់ដែរចប់ទេអញ្ចឹងយើងត្រូវមានការគិតមួយដែលត្រូវរបៀបម៉េចយើងត្រូវគិតទៅរបៀបម៉េចនៅពេលណាដែលយើងយល់ថា okay ជីវិតមួយតែប៉ុណ្ណឹងអញ្ចឹងសួរថាតើយើងនឹងមានអារម្មណ៍ម៉េចពេលដែលយើងជួបបញ្ហាធម្មតាប៉ុន្តែបើសិនជាយើងអត់គិតអញ្ចឹងស្អីមកចូលមកបន្តិចអូយភ័យអានេះចេះអានោះចុះអាការភ័យរបស់យើងនឹងគេមិនជួយអីទេយើងត្រូវត្រៀមខ្លួនយើងត្រូវដឹងថាអញកើតមកហើយអញ្ចឹងបើយើងកើតមកក្នុងជីវិតនឹងហើយគួរធ្វើអីគេយើងត្រូវពង្រឹងខ្លួនយើងឲ្យខ្លាំងពូកែដើម្បីប្រឈមនឹងបញ្ហាហើយយើងប្រឈមសួរថាដើម្បីអ្នកណាទីមួយដើម្បីខ្លួនឯងកុំឲ្យគេមើលងាយយើងទីពីរដើម្បីអ្នកណាទៀតដើម្បីក្រុមគ្រួសាររបស់យើងបងប្អូនរបស់យើងឪពុកម្ដាយកូនចៅរបស់យើងដែលជាការទទួលខុសត្រូវមួយយើងបន្តមកទៀតនៅពេលដែលយើងជួយខ្លួនឯងបានជួយក្រុមគ្រួសារយើងបានយើងអាចឈានដល់ជួយប្រទេសរបស់យើងបានទៀត។